សង្គមសាធារថ្មីជាមួយនឹងវគ្គទី1ហ្គេមទី1ជួបជាមួយនឹងបងប្អូនមក BB ដូចតទៅបាទចាឥឡូវនេះគឺសូមបង្ហាញមេរៀនរបស់យើងនៅក្នុងសប្តាហ៍នេះគឺយើងនឹងបង្រៀនបងប្អូនអំពីអានេះអីគេវាអានថាម៉េចអត់មានឃើញសត្វអីទាំងអស់អត់មានឃើញអ្នកសអ្វីទាំងអស់ហាឃើញតែកម្មវិធីកូនអត់ទេ BB ជួបផ្នែកលៀមមិនបានអត់ឃើញនេះអសគេដាក់ប៉ុណ្ណានៃបិទអ៊ីនធឺណិតមិនបានអត់ឃើញតោះតទេអីតទេមិននៅតែកូនល្អហើយនោះ BB អត់នេះហីមានបញ្ហាភ្នែកហីនេះរៀនអំពីអីគេលឿនអត់អឺចាប់បាត់ហើយឥឡូវនេះបាយបាយខាងនោះញីភ្នែកស្រួលបួលញីភ្នែកហីអមញីហើយណានៅវ៉ាវ So beautiful crocodile ណាទៀតណាប្រាំងគឺ crocodile អូអូយមិនដឹងបាទមិនដឹងអូធ្វើបើតែខ្ញុំរងខ្ញុំរៀននៅសាលារៀនសវណ្ណភូមិអា crocodile ភាសាអង់គ្លេសអូភាសាខ្មែរភាសាភាសាខ្មែរក្រពើសត្វក្រពើហើយក្រពើខុសពីក្រពើមកចឹងក្រពើខុសពីក្រពើត្រង់ក្រពើមករៀងក្រពុកពុកជឿមកអាឡាបងសូសិនអឺចំណុចសំខាន់កន្លែងណាដែលគិតថានឹងគឺជាសត្វក្រពើងប់វាអត់មានដាទៀតអត់មានដាបាទអត់មានក្រពើអត់មានដាចាំវាស្គាល់រសជាតិវាដឹងរសជាតិទេដឹងរសជាតិតាមថ្មិញវាមិនដែលថ្មិញឯកពីអាធម្មតាកាលណាយើងដឹងរសជាតិអាហារតាមរយៈដាតជីវហាវិញ្ញាណអញ្ចឹងចាំបើសិនជាក្រពើអត់មានជីវហាវិញ្ញាណនោះធ្វើមិនតែដឹងរសជាតិកើតណាចុះខ្ញុំមិនដឹងថាងុំមិនបញ្យលមកអូខេឥឡូវបងអូនអឺច្បាស់ក្នុងចិត្តទេថានឹងគឺជាសត្វក្រពើសត្វក្រពើច្បាស់កន្លែងអូខេតាតាក្រពើម៉ែមានលយម្លេះមកក្រកដិលអូយមានឆ្លាតណាយ៉ាសត្វក្រពើនេះយ៉ាស្បាយវិញហើយក្រពើនៅណាក្រពើនៅក្នុងទឹកអូមិនមែនលើអាកាសទេណាស្មានមិនដឹងលើអាកាសក្រពើលើអាកាសតើក្រពើខ្លក្រពើមានស្លាប់អត់អត់មានជើងប្រហែលជើង4មករៀងប្រហែលមករៀង10មករៀង20ច្រឡប់ចិត្តថាហ្មងឥឡូវជីវប្រវត្តិរបស់វាទៅទាំងអូខេឥឡូវដើម្បីឲ្យយើងដឹងច្បាស់ថាតើក្រពើនឹងវាមិនខ្មិចជីវប្រវត្តិនឹងមិនខ្មិចឥឡូវបងប្អូនមកតាមដានទស្សនានឹងជីវប្រវត្តិសត្វក្រពើជាមួយបងមុំដូចតទៅបាទក្រពើភាសាអង់គ្លេសគឺ crocodile សត្វក្រពើជាសត្វល្មូនចម្រុះអាចរស់នៅក្នុងបរិស្ថានច្រើនប្រភេទដូចជាបឹងទន្លេទឹកសាបនិងទឹកប្រៃជាដើមសត្វក្រពើមាន23ប្រភេទវាជាសត្វឈាមត្រជាក់ចូលចិត្តរស់នៅតំបន់ត្រូពិចជិតតំបន់ដីសើមដោយសារវាជាសត្វឈាមត្រជាក់វាត្រូវដេកក្រោមកម្ដៅព្រះអាទិត្យជារឿយរឿយពួកវាមិនអាចបង្កើតកម្ដៅខ្លួនដោយខ្លួនឯងបានទេដូច្នេះហើយពួកវានឹងត្រូវដេកយ៉ាងយូរនៅក្រោមកម្ដៅថ្ងៃកម្លាំងគៀមរបស់វាខ្លាំងខ្លាណាស់
ក្រពើទឹកប្រៃមានកម្លាំងខំខ្លាំងជាងតោនិងខ្លាដល់ទៅ3ដងឯណោះសេតនាភិបជាអ្នកកំណត់ភេទកូនក្រពើអីសម្រាប់ពងដែលស្ថិតនៅក្រោមសេតនាភិប32អង្សាសេនឹងคล้ายជាក្រពើញីចំណែកឯលើសពីសេតនាភិប32អង្សាសេនឹងคล้ายជាក្រពើឈ្មោលសត្វក្រពើអាចបំលាស់ទីបានយ៉ាងលឿនគឺរហូតដល់ទៅ15គីឡូម៉ែត្រក្នុង1ម៉ោងទាំងនៅក្នុងទឹកនិងលើគោកខ្លាំងខ្លាហ៎ខ្លាំងខ្លាមកគេជើងខ្លីខ្លីចឹងហ្នឹងបំលាស់ទីចា15គីឡូម៉ែត្រក្នុង1ម៉ោងហើយអឺដែលសំខាន់ហ្នឹងគឺបងសប្រាយមែនតើត្រង់ថាសេតនាភិបគឺជាអ្នកកំណត់ភេទបាទអញ្ចឹងបើសិនជាក្រោម32អង្សាសេក្រពើហ្នឹងគឺនឹងអូតូម៉ាទិកទៅជាក្រពើញីបាទបើលើបើលើពី32អង្សាសេវានឹងក្លាយទៅជាក្រពើឈ្មោលអញ្ចឹងមកន័យថានៅក្នុងអាកាសធាតុឥឡូវអាចនិយាយថាបើសិននិយាយថាអកាន់តែក្តៅអត្រាកូនប្រុសកាន់តែច្រើនពីបោះគេអូយណែមកលំលំនេះសារជ្រឿពីប្រវត្តិក្រពើនឹងគឺខ្លាំងខ្លាអូអញ្ចឹងបានន័យថាបើសិនជានៅតំបន់នេះថានៅសុកតជាក់នៅតំបន់តជាក់អត្រានៅក្រពើញីមានច្រើនហ្នឹងអញ្ចឹងនៅតំបន់ក្តៅនៅប្រទេសណាដែលអាកាសធាតុក្តៅក្តៅខ្លាំងគឺសម្បូរទៅដល់សត្វក្រពើឈ្មោលចាបែបនេះអត់ស្រេចសម្បូរពើឈ្មោលមកទៅយ៉ាយ៉ានៅអេស៊ីបអីចឹងសម្បូរពើឈ្មោលជឿតែឥឡូវគេក៏ចិត្តសម្បូរពើឈ្មោលហ៎អញ្ចឹងហ៎ព្រោះគេថាឲ្យដែរបាទហើយក្រពើមានប្រមាណប្រភេទមានចំនួន23ប្រភេទចាហើយវាជាក្រពើនឹងវាឈាមយ៉ាងម៉េចដែរឈាមជាសត្វឈាមត្រជាក់ពីបោះគេបាទចាវាចូលចិត្តនៅណាវាចូលចិត្តនៅតំបន់ដែលមានដីសើមអីមិនទៅមិនវាចូលចិត្តទេវាមិនចូលចិត្តនៅតំបន់ដីសើមទេវាចូលចិត្តវាចូលចិត្តអាំងថ្ងៃវាចូលចិត្តសាន់បាសេងវាចូលចិត្តដើបអាំងថ្ងៃដោយសារតែវាឈាមត្រជាក់ចឹងទៅវាចូលចិត្តរស់នៅតំបន់ហ៎វាហ៎នេះក៏ពោះសាច់សអត់អត់ទេតាមពិតខុសតើបងខុសតើវាចូលចិត្តរស់នៅតំបន់ត្រូពិចជាតំបន់ដីសើមប៉ុន្តែវាត្រូវដេកក្រោមកម្ដៅថ្ងៃបន្តថាវានៅកន្លែងតំបន់ដីសើមប៉ុន្តែវាចូលចិត្តដេកនៅក្រោមកម្ដៅថ្ងៃទេបាទចាដោយសារវាវាចូលសាច់ឈាមត្រជាក់ចឹងទៅវាត្រូវការកម្ដៅថ្ងៃបាទអូខេមិនបាក់ក្ពើឈាមត្រជាក់ចឹងហ៎អឺឈាមមានតាមតកអីដឹងអីអត់ដឹងដែរថាវានៅក្នុងទឹកចូលនៅវានៅក្នុងទឹកច្រើនពេកចាចឹងមកវាចូលចិត្តមកដេកហាក្ដៅដើម្បីយកកម្ដៅថ្ងៃដើម្បីឲ្យក្ដៅតិចទៅបានវាទៅមួយទឹកវិញវាអត់រងាចាបាទហើយវាក៏ជាសត្វមួយដែលអាចរស់នៅក្នុងតំបន់ទឹកសាបនិងទឹកប្រៃដែរបាទចាអញ្ចឹងមកតើទឹកសាបក៏មានទឹកប្រៃក៏មានដែរណាខ្ញុំឆ្ងល់រឿងវាដើរបានឡើងរហូតដល់1ម៉ោងបាន5 10គីឡូចាវាលឿនជើងវាខ្លីតែវារត់លឿនបាទអូខេទាំងក្នុងទឹកទាំងលើគោកចាបាទអស់ហើយណាប្រវត្តិវាអស់ហើយអស់ហើយអូតែមួយទៀតនេះគឺវាមានកម្លាំងខ្លាំងណាបើថាក្រពើទឹកប្រៃហ្នឹងវាមានកម្លាំងខំកម្លាំងខំវាខ្លាំងស្គៀមវាស្គៀមវាហ្នឹងហើយខ្លាំងជាងតោហើយនឹងខ្លាដល់ទៅ3ដងបាទ1គុណ3ចាំមើលថាស្គៀមវាវារឹងណាបាទកម្លាំងវាដល់ទៅ3ដងអូគុណមកទៅសាហាវដែរណាចាយ៉ាអូខេអញ្ចឹងនៅក្នុងវគ្គទី1នេះគឺបងប្អូនបានដឹងព័ត៌មានច្រើនមែនតើតាក់ទងទៅនឹងសត្វក្រពើចាដែលយ៉ាម៉េចប៊ីប៊ីបាទនឹងប្រាប់ទៅគេឡា
អើប្រាប់ពួកភៀបបងប្អូនថានេះដឹងអំពីសត្វក្រពើចា៎ហើយបងមិនមានប្រសាទទៅខ្ញុំមិនច្អល់ប្រាប់ចា៎ដឹងអំពីសត្វក្រពើហើយនឹងការរស់នៅរបស់សត្វក្រពើវាមិនអីមិនអីអញ្ចឹងទៅចា៎ហើយនៅសប្តាហ៍ក្រោយៗទៀតបងបងនឹងព្យាយាមរកសត្វផ្សេងផ្សេងដើម្បីមកបង្ហាញបងប្អូនដើម្បីឲ្យស្គាល់អំពីទៅថាភាពលម្អិតរបស់សត្វមួយមួយចា៎យើងបានស្គាល់រូបភាពហើយយើងបានស្គាល់អំពីព័ត៌មានតាក់ទងសត្វទៀតចា៎អរគុណច្រើនបាទអូខេនៅក្នុងវគ្គទី2វគ្គទី1ចា៎វគ្គទី1ថានេះចប់នេះវគ្គទី1អញ្ចឹងដល់ពេលវគ្គទី2និងវគ្គទី3បងប្អូននឹងបានយល់ដឹងបន្ថែមទៀតក៏ដូចជាបូកជាមួយនឹងការលេងហ្គេមសប្បាយសប្បាយអញ្ចឹងណានេះឥឡូវនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទឡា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 មកដល់ហើយកម្មវិធីអោកូនល្អមានចិត្តស្មោះសរបងរៀនអបអូនបងដូចចេះដូចចេះច្រឡំដូចចេះដូចនេះបងប្អូនអោតាដូនក៏ដូចជាកូនកូនរងចាំទស្សនាអោយបងអូនបន្ទុ3លើ10អោយចាក់ចូលទៅនឹងចង់ជួនបងជួនទេចាជួនជួនបន្តែជួនដដែលដដែលហាវាល្អមើលកំណាត់ដែលល្អគេឲ្យប្រើពាក្យជួនដដែលដដែលទេអូខ្ញុំខុសហើយចឹងយ៉ាងចាំវាក្រោយខ្ញុំនឹងរកវិធីណាកុំឲ្យជួនដដែលដដែលចឹងតោះឥឡូវចូលមកដល់កម្មវិធីរបស់យើងកម្មវិធីកូនអវគ្គទី2បាទចាំបងដូចថារៀបរាប់អីវែងឆ្ងាយអញ្ចឹងណាបាទបងគ្រាន់កលែកមើលមកក្តារខៀនរបស់យើងតើដឹងទេថាបងចង់បង្រៀនប្អូនអំពីអ្វីជាអ្វីបាទអ្វីសួរហ្នឹងបងសួរហ្នឹងខ្ញុំឆ្លើយបាទបងខ្ញុំឃើញបងដាក់រូបភាពមកគឺមានដូចជា He is a teacher អេមិនបាទបងដឹងហាខ្ញុំមានក្តារខៀនកម្មវិធីកូនអូនេះអូបាទHe's អ្នកលេងភ្លេងអូអទីដឹងចឹងហ្មងហ៎បាទទីចឹងហ្មងហ៎ដឹងចឹងហ្មងហ៎អូចាំមើលមុខអត់មានអត់មានគិតថាអូបងមុំដាក់នឹងមកហ្នឹងគ្រាន់តែជារូបភាពអីផ្សេងផ្សេងទៅថាអ្វីផ្សេងក្រៅពីហ្នឹងគឺទីមកដឹងចឹងហ្មងហ៎មែនទេគាត់ថាបង្ហាញរូបភាពមកយើងអាចមើលយល់អូចូលថាបងប្អូនឥឡូវរាល់ថ្ងៃហ្នឹងគាត់មានភាពមិនពូកែមែនអូបងប្អូនឆ្លាតជាងខ្ញុំមួយគុណនឹង3ដងហេបងអូនចောက်និយាយថាចេះបងអូនវាឆ្ងាយណាស់គ្រាន់តែបងដាក់រូបភាពបង្ហាញបែបនេះគឺបងចង់និយាយអំពីអាជីពអូអាជីពបងស្គាល់អាជីពទេអាជីពជីពចាអីអានេះជីពលបំហ្នឹងអូអាជីពគឺអាជីពជាមុខរបរគឺលក្ខណៈថាជំនាញ professional អញ្ចឹងណាអូខេអាជីពមុខងារដូចថាបងអូនមានអាជីពជាអីខ្ញុំI am a dancer អាជីពជាអ្នករាំអូឥឡូវទៅហ៎បាទឥឡូវនេះមានអាជីពជាក្លាក្មុំហ៎កាលពីឆ្នាំមុនអូចាចាឥឡូវបើឲ្យបងប្អូនអត់សូវទៅថាយល់ច្បាស់អំពីអ្វីដែលបងចង់និយាយអញ្ចឹងណាបាទអញ្ចឹងបងបង្ហាញរូបភាពទាំងអស់នេះគឺចង់និយាយអំពីមុខរបរការងារចាបាទឧទាហរណ៍ថាអូនកលែកមើលមកយើងអាចទូទាអំពីមុខរបរអំពីអាជីពការងារបានតាមរយៈ
ឯកសណ្ឋានតាមរយៈណាឯកសណ្ឋានឯកសណ្ឋានយល់ទៅមួយម៉ាត់គឺឯកសណ្ឋានឧទាហរណ៍ថាបើសិនជាយើងមើលឃើញចាបុរសម្នាក់នេះកាន់សមីហើយមានដាក់ស្អីគេមានប្រដាប់ស្ទង់បេះដូងបេះដូងច្បាក់បេះដូងនឹងកអាវសបែបនេះអាវសវែងបែបនេះខោស្បែកជើងគាត់និយាយកលែងមកអញ្ចឹងព្រាមយើងអាចទូទីដឹងបានថាអាជីពគាត់ជាអីអាជីពគាត់គឺជាអ្នកជំនាញអូនអ្នកជំនាញមានដាក់ម៉ាប់ស្ទង់បេះដូងចេះស្អីគេចុះបងប្អូនបកាយធ្វើពើបងអូនមើលហត់មងបាទសុំទោសបងប្អូននេះគ្រាន់តែការលេងសើចរបស់បងទេចាបងប្អូនឃើញរូបភាពបែបនេះបងប្អូនប្រកាសចង់ថាគាត់មានអាជីពជាវិជ្ជាបណ្ឌិតហៅថាលោកគ្រូពេទ្យលោកគ្រូពេទ្យហៅថាដុកធ័រអូខេបងអូនប៉ះជាត្រឹមត្រូវគាត់គឺជាវិជ្ជាបណ្ឌិតភាសាសាមញ្ញថាលោកគ្រូពេទ្យលោកគ្រូពេទ្យបាទចាហើយលោកគ្រូពេទ្យចាញ់អីគេឲ្យចាញ់ថាធម្មតាពេលយើងទៅពិនិត្យពេទ្យអញ្ចឹងទៅលោកគ្រូពេទ្យមិនទៅសេកដាស់បាទគេហៅថាអត់ដំណងអូដំណងនឹងភាសាបារាំងភាសាបារាំងដល់ពេលភាសាខ្មែរភាសាខ្មែរគេហៅថាវិជ្ជាបញ្ជាត្រូវវិជ្ជាបញ្ជាបែរថាការបញ្ជាពីលោកគ្រូឲ្យទៅទិញថ្នាំចាវិជ្ជាបញ្ជាគឺការបញ្ជាពីវិជ្ជាបណ្ឌិតបាទធម្មតាបើសិនជាយើងអត់មានវិជ្ជាបញ្ជាទេយើងអត់ដឹងថាតើថ្នាំនឹងយើងត្រូវញ៉ាំប្រមាណបើអត់មានវិជ្ជាបណ្ឌិតទេក៏អត់មានវិជ្ជាបញ្ជាដែរត្រូវហើយប៉ុន្តែវិជ្ជាបញ្ជានឹងចេញដោយវិជ្ជាបណ្ឌិតបាទហើយអញ្ចឹងបើសិនជាអត់មានវិជ្ជាបញ្ជាទេយើងអត់ដឹងថាតើថ្នាំនឹងយើងត្រូវញ៉ាំប្រមាណដងញ៉ាំបើខ្មែងខ្មែងញ៉ាំប្រមាណមីលីលីត្រញ៉ាំប្រមាណគ្រាប់ពេលណាអញ្ចឹងទៅអញ្ចឹងហើយបានជាគេត្រូវតែទៅពេទ្យពិនិត្យច្បាស់លាស់អំពីជំងឺបើចេះតែញ៉ាំខ្លួនឯងទេយល់ទេបាទតាអញ្ចឹងកលែកមកនេះយើងឃើញអាវសសវែងវែងអញ្ចឹងយើងអាចទូទាយបានថាវិជ្ជាបណ្ឌិតអីចឹងណាជុំនេះអាវសដូចគ្នាវែងដូចគ្នាអាវសដូចគ្នាគ្រាន់តែមួយកាន់ប្រដាប់ស្ទង់បេះដូងមួយកាន់វែងកាន់ហើយនឹងកាន់ស្ទះកាន់វែងកាន់ស្ទះអញ្ចឹងទៅចាអញ្ចឹងបងប្អូនបាច់ឆ្ងល់ទេគាត់គឺជាចង់ភៅដល់ចំណាអញ្ចឹងចង់ភៅហ៎ចង់ភៅតែគាត់មួយគាត់រៀងនេះតិចហ៎មិនឆ្លើយឆ្លើយទៅហ៎ឆ្លើយមិនមកឆ្លើយអញ្ចឹងអាសុំអាញឹមប្រាប់ទេពាក់មួកអូយើងតែពាក់មួកនៅកន្លែងលង្កិតទៅច្រើនឆ្លើយមែនទេមិនមែនឆ្លើយទេមកមុំនៅអត់ជុលពាក់មួកនេះគឺមានន័យថាគាត់ថែរសានៅអនាម័យដ៏ល្អសម្រាប់បងប្អូនដែរមកពិសាភោជនីយហាននៅហាងរបស់គាត់អូខេអញ្ចឹងគាត់ថែរសាអនាម័យគាត់ពាក់មួកហ្នឹងបាទគាត់ពាក់មួកខ្លាច់ជ្រុះអង្គែចូលចានអូហើយចាំប៊ីប៊ីពាក់មួកស្អីដែរបាទខ្ញុំពាក់មួកនេះគឺជាស្ទីលរបស់ខ្ញុំអូអញ្ចឹងអូខេអញ្ចឹងគាត់គឺជាអ្វីគាត់គឺជាអ្វីគាត់គឺជាចង់ភៅចង់ភៅជាភាសាអង់គ្លេសគឺ cooker ហ៎ cooker no តាមបាត់យើងច្រើនច្រឡំយើងច្រើនយើងច្រើនគិតថាចេះនៅពេល the time er er បានន័យថានេះសំដៅទៅលើមនុស្សទៅអត់ឧទាហរណ៍ដូចជា teacher នៅពេល teacher បាទ dancer អាហ្នឹងវាថាឲ្យ the time er បាទយើងគិតថាជាមនុស្សទៅអត់បាទប៉ុន្តែដល់ lain វាតែខុកខុកមិនម្នាមិនចំអិនចំអិនហ៎ហើយដល់ពេលចង់ឃើញគេថាខុកឃើ no
ខុកខើគឺបកថាចង្ក្រានអូវ៉ាវខុកខើបកថាចង្ក្រានតែខុកគឺបកថាអឺជានាមបកថាអឺចង់ភៅចង់ភៅដូច្នេះបងប្អូនសប្តាហ៍នេះបងប្អូនប្រកាសជាភ្លឺផ្លែជាមួយនឹងពាក្យថាខុកខើហើយខុកយ៉ាបាទឥឡូវសប្តាហ៍នេះគឺបងបានរៀនចេះដឹងអំពីចង់ភៅគឺចង់ភៅគឺយើងសរសេរអសចដល់ស្រអូនឹងងផដល់ស្រអៅចាភាសាអង់គ្លេសគឺ cook cook ចាបើថា c o o k ចាគឺចង់ភៅប៉ុន្តែបើយើងដាក់ថែម e o ទៀតគឺយើងវង្វេងទៅដល់ចក្រានហើយចាបាទអូខេអញ្ចឹងបន្តមកទៀតគឺបើយើងកលែងមកនេះយើងស្មានតែអូខាង DJ មកពីណាអញ្ចឹងណាក្នុងស្ទាយឈោរបស់គាត់អញ្ចឹងនេះបាទគាត់មានប្រវត្តិតាវត្តាគាត់មានទំនួយឯកសណ្ឋាននេះអញ្ចឹងទៅប៉ុន្តែគាត់មានកតាបរបស់គាត់អញ្ចឹងទៅខ្ញុំឃើញកតានេះដែរលើតុកសុងតើអីយ៉ាចុកដៃទេហីឆ្ងល់ដែរខ្ទឹមមកដល់បាទអត់ទៅមកដល់មកដល់ភ្លាមបរៀងភ្លាមហ្មងត្រូវគេគាត់ប្រញាប់អូតើយើងកលែងមើលថាយើងអាចទីបានអត់ថាគាត់គឺជាអ្វីហើយគាត់មកអល់ទៅលាគៀលោកគ្រូបង្រៀនគឺបង្រៀននៅក្នុងកម្មវិធីកូនល្អនេះណែខ្ញុំនេះណែគឺជាគ្រូបង្រៀនអញ្ចឹងតែបង្រៀនបងប្អូនជារៀងរាល់សប្តាហ៍នោះគឺនៅក្នុងកម្មវិធីកូនល្អគឺបង BB ជាមួយនឹងបងមកអូខេអញ្ចឹងគ្រូបង្រៀនគឺយកសម្ដៅទៅលើគ្រូបង្រៀនជាទូទៅចុះឧទាហរណ៍ថាគ្រូស្រីយើងហៅថាម៉េចយើងគ្រូស្រីហ៎គ្រូស្រីអ្នកគ្រូបង្រៀនជាគ្រូប្រុសលោកគ្រូបង្រៀនទៅអូយបងងំខ្ញុំវង្វេងវង្វាន់ហ្មងអញ្ចឹងគាត់ទៅសួរថាគេលោថាគ្រូហ្នឹងទៅយើងអត់ដឹងថាគ្រូស្រីហៅថាអីអញ្ចឹងណាគ្រូប្រុសហៅថាអីអញ្ចឹងបាទចាអញ្ចឹងបើសិនជាយើងសម្ដៅទៅលើគ្រូជាទូទៅគ្រូធម្មតាបើថាគ្រូមិនថាប្រុសមិនថាស្រីទេយើងហៅថាគ្រូបង្រៀនតាមភាសាអង់គ្លេសគឺ teacher អូខេអញ្ចឹង teacher គឺជាគ្រូបង្រៀនចុះ the last one The last one he is a dancer ดนตรีก็บ้าหัดอีគាត់លេងกีตาร์กีตาร์บ้าโอ้គាត់លេងกีตาร์กีตาร์บ้าយើងគិតថាគាត់គឺជាดนตรีก็អញ្ចឹងនេះឯនេះនេះគេហៅគេกีตาร์บ้ากีตาร์អូហើយជើភាសាអង់គ្លេសกีตาร์ដែរមែនបាទចាហើយជើចាប៉ៃដងវែងចាប៉ៃដងវែងដូចជាភាសាអង់គ្លេសថាម៉េចចាប៉ៃឡងចាប៉ៃno ចាប់បៃដងវែងយើងហៅថាខ្មែរ long guitar wow អញ្ចឹងមិនហ្គីតាវែងបាទខ្មែរ long guitar ហើយដាច់ដងណែដៃដងណែចាខ្មែរ long guitar យ៉ាអឺខ្មែរយើងធ្វើហ្គីតាខ្ទង់ច្រើនណាយំហ្គីតាហ្គីតាហ្គីតាគេធ្វើខ្លីខ្លីទេយើងធ្វើហ្គីតាវែងហ្នឹងហ្មងបាទបាទណែអូនចានេះគឺតន្ត្រីករដែលភាសាអង់គ្លេសយើងហៅថា musician yeah musician ចាតន្ត្រីករតន្ត្រីករ musician បាទអូខេអញ្ចឹងនៅក្នុងសប្តាហ៍នេះនៅក្នុងវគ្គទី2នេះគឺបងប្អូនអាចស្គាល់អំពីអាជីពមុខរបរចំនួន4ទាំងភាសាខ្មែរនិងភាសាអង់គ្លេសទី1គឺវេជ្ជបណ្ឌិតជាភាសាអង់គ្លេសគឺ doctorទី2គឺចុងភៅជាភាសាអង់គ្លេសគឺ cook
ទី3គ្រូបង្រៀនជាភាសាអង់គ្លេសគឺ teacher ទី4តន្ត្រីករជាភាសាអង់គ្លេសគឺ musician ចា៎បាទអរគុណបងមុំសម្រាប់ការបង្រៀនបងប្អូននៅវគ្គទី2ក្នុងកម្មវិធីកូនហោចា៎ដែលមានចំនួន4បាទជីបចា៎4ជីបហើយ4ភាសាអង់គ្លេសហើយ4ភាសាខ្មែរទៀតបាទអរគុណបងមុំសម្រាប់សប្តាហ៍នេះបាទកម្មវិធីកូនល្អសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅវគ្គទី3ដែរជាវគ្គចុងក្រោយសូមជួបគ្នាដែរបងប្អូនមកបាទបាទសូមអរគុណបាទឥឡូវយើងមកជួបគ្នានៅវគ្គទី3ដែរជាវគ្គចុងក្រោយបាទឥឡូវនិយាយអីនោះវគ្គទី3គឺនៃវគ្គចុងគឺជាវគ្គចុងក្រោយយើងជួបជាមួយនឹងការប្រឡងប្រជែងគ្នាតាក់ទងទៅនឹងហ្គេមទៅនឹងលបែងកំសាន្តលបែងប្រជាប្រិយអត់ទេអត់អត់ចេញផុតពីហ្នឹងអីលបែងប្រជាប្រិយគេតាក់ទងណៃគេឥឡូវហ្នឹងឃើញដល់រឿងម្ដងមើលអត់ដល់រឿងហ្នឹងហ្នឹងបងសុំកន្លែងមើលក្រាស់គេរបស់យើងបងឃើញអ្វីទេកូនអោអ្វីទៀតក្រដាសសអូយេក្រដាសសពួកឯងធម្មតាខ្មិចខ្មិចគឺប្រៀបដូចជាក្រដាសសអញ្ចឹងបាទអីកាលណាយើងដាក់ចំណេះវិជ្ជាដាក់ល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 ក់អូនបានទិន្នន័យមកអូអស់ចាមែនទៀតហើយសម្ដាននេះបងយល់ទេបងចាប់ដើមយល់ដើមដែរពិតជាប្រកាយរឿងរាល់សម្ដាខ្ញុំមិនគួរជឿសោះបងធ្វើមកខ្ញុំមិនគួរជឥសោះតែមកចាបាទអើបងឥឡូវអូនកលែកមកមើលក្តារខៀនរបស់យើងគឺគេនិយាយអំពីអាហារចំនួន3ក្រុម3ក្រុមចា3ក្រុមមិនក្រុមទេមួយក្រុមមួយក្រុមនេះគឺគេហៅថាជាអាហារធម្មពលអូណាអាហារធម្មពលធម្មពលគឺបានតែអាហារដែលធ្វើឲ្យយើងមានកម្លាំងរឹងមាំបាទអានេះគឺធម្មពលទេណោធម្មពលធម្មពលដែរចាបន្តមកទៀតអាហារក្រុមទី2គឺជាអាហារស្ថាបនាអូស្ថាបនាបានន័យថាធ្វើឲ្យរាងកាយរបស់យើងលូតធំធាត់អញ្ចឹងទៅអូលូតធំអញ្ចឹងទៅណាអាហារស្ថាបនាមួយទៀតគឺអាហារការពារណាឲ្យរាងកាយរបស់យើងគឺមានសុខភាពល្អអញ្ចឹងទៅបាទអូខេអញ្ចឹងហើយបាននិយាយថាបន្លែត្រីសាច់គឺវាមានអត្ថប្រយោជន៍ទាំងអស់សម្រាប់សុខភាពរបស់យើងបាទអូនយល់ទេបាទយល់ឥឡូវយល់ចឹងហ្គេមនឹងលេងពីអីគេលេងពីអាហារ3ប្រភេទទៅតែឥឡូវគេធ្វើតេស្តជាបឋមសិនបាទអាហារចែកជាប្រមាណក្រុម3ក្រុមអាហារខ្លះអាហារអត់ឲ្យមើលអាហារអត់ឲ្យមើលអត់មានមើលណាអាហាររាងកាយតូចធំហ៎អាហារកម្លាំងរឹងមាំវាមិនដែរគឺមិនដែរណាហៅអាហាររាងកាយរបស់អាហារអាហារនេះបងមើលក្រហមក្រហមអាហារធម្មពលអាហារស្ថាបនាអាហារកាពីយេប៉ុន្តែអ្វីដែលយើងចង់លេងក្នុងសប្តាហ៍នេះបាទគឺចូលចាំទៀតណាចូលចាំទៀតណាយេឧទាហរណ៍ដូចជាអាហារធម្មពលមានគេខ្លះមានជាអង្គតែតើតើអង្គកាទៀវខ្លាញ់សាច់ភេងឆាស្ករនំបញ្ចុកដូងអំពៅនំប៉័ងដំឡូងមីត្រាវទឹកខ្មុំពោតអូនចាំហ្នឹងចាំហ្នឹងចាំហ្នឹងខ្ញុំឃើញតែនៅចាំមិនផងបងជាយាមចាំបាទអញ្ចឹងអានេះគឺតាក់ទោទៅនឹងអាហារធម្មពលបាទធ្វើឲ្យយើងកាយរបស់យើងគឺមានធម្មពលមានកម្លាំងអញ្ចឹងទៅបាទតែពេលអាហារស្ថាបនាមានដូចជាអង្គងបកងកពឹសសាច់មាន់សាច់ទាកាបងង
ុតត្រីក្តាមមកសាច់ជ្រូកសាច់គោស្ដែកដីស្ដែកសៀងស្ដែកបាយអានេះគឺអាហារស្ថាបនាធ្វើឲ្យកាយយើងលូតលាស់ធំធាត់អាហារការពារមានដូចជាបន្លែផ្លែឈើអានេះគឺសូចាំណាមានចេកមានល្ហុងមានល្មុតសេដាអញ្ចឹងទៅណាមានមានល្មុតទេមានចេកមានល្ហុងមានត្បែកមានក្រូចមានបាញ់ប៉ោះមានទីមានម្នាស់ស្ពៃអញ្ចឹងជាដើមបាទហេអញ្ចឹងតម្រូវឲ្យបងអូនចងចាំអាហារតែ៣ក្រុមហ្នឹងឧទាហរណ៍ថាមុនដំបូងយើងត្រូវលេងអំពីអាហារធម្មពលបន្តអាហារធម្មពលថាបងនិយាយថាប្រេងឆាបាទនោះហើយទៅ BB ថាអីចឹងទៅឲ្យតែនៅក្នុងក្រុមអាហារធម្មពលបាទហើយយើងរត់15បើសិនជាអ្នកណាដែលរត់គ្រប់5ហើយរត់នៅអត់ឃើញទេអាហ្នឹងគឺបាត់ដំណឹងយើងចូលទៅអាហារស្ថាបនាបន្តទៀតបាទហើយដល់អាហារកាពីអូខេយល់ទេតោះយល់យល់ឡាយល់បាត់អាបាត់អីចាំបាច់បាត់អីមីមកមកអូមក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 ដែរអាហ្នឹងហើយមកមកដូចគ្នាអើឥឡូវឥឡូវចាំទៅឲ្យមើលចាំចាំឲ្យមើលមិនទីបាទអាឥឡូវអាហារធម្មពលមានអីគេអាធម្មពលមានអីមានអកស្កទឹកខ្មុំត្រាវពូតគុយទាវបចុកមីសម្លងសាអាចូលឡាទីសណៃផ្សេងសណៃប៉ាសណៃអូអូតាតាតាបាទបាទបាទតែប៊ីប៊ីមួយទៀតណាទោះបីជាឧទាហរណ៍ថាដូចជាអាហារការពារអញ្ចឹងយើងក៏ថាចេះបន្លែបន្លែផ្លែឈើមែនអត់ប៉ុន្តែបើសិនជាបន្លែផ្លែឈើហ្នឹងយើងនិយាយទៅឧទាហរណ៍ថាក្នុងនេះអត់មានតាប៉ែមកជូរតែវាគេថាចេះតាប៉ែមកជូរវាត្រូវដែរប៉ុន្តែអត់មានក្នុងនេះក៏អត់បន្ទុកដែរបាទៗយល់ទេឃើញឃើញអូនហ៎យល់ទេឃើញយល់យល់បាទអញ្ចឹងនេះអូសុំគាត់បាទបើពុទ្ធសុំពុទ្ធថាសុំជួយកូនចៅកូនចៅលេងឆ្នាំបងមុំក្នុងសប្តាហ៍នេះផងបាទអត់ដឹងតែភ្នែកបងអូនមើលទៅខាងណាបងអូនកន្លែងមកនេះនេះដៃនេះក្រុមណាវាអូនេះនេះអីគេបងចាប់អ្នកណាបានលេខ1អាចមានសិទ្ធឆ្លើយមុនងាប់ហើយជួយបកតិចមើលខ្ញុំលេខ1នេះអើមានអ្នកយកមុនអើមានចាប់មុនទៀតបាទលេខ1យ៉ាខ្ញុំសូមទាយអាហារស្ថាបនាមុនគេអេអេស្ថាបនាអានេះនេះកណ្ដាលស្ថាបនាកណ្ដាលកណ្ដាលអេធម្មពលធម្មពលជុំជុំចាញ់មកកណ្ដាលចាញ់ហ្មងចាញ់មកអាហារធម្មពលអាហារធម្មពលទៅអាហារធម្មពលទី1មានដូចជាសត្វអន្ទង់អីអន្ទង់ហ្នឹងអើបងប្រេងឆាអេអត់មកយកច្រឡំច្រឡំតើតើទៀតអត់ទេនឹងយើងអាមឡងម្នាក់មែនហ្នឹងហើយអញ្ចឹងខ្លាប់ឡងទៀតរាប់ឡងទៀតឡងទៀតចាប់តាមអង្គពោតមីតាខ្មុំអំពៅអីគេវិញកាទៀវស្ករសមិញមិញមកថ្មីហ៎មែនភាឆាអឺ1 2 3អឺដំឡូងអឺចំអីគេមកអឺស្ករអីស្ករថាហើយអីស្ករដល់បងថាឲ្យដែរបងថាដែរខខខអីអឺអឺ1 2 2ចំប្រងអើលពៅអូយមកខ້ອຍមកខ້ອຍមកអើឡើយមក1 2អើមកចប់អឺយ៉ាងម៉េចគេថាពុក2 3 4អីគេអូយអូយចាំម៉ែអើយអាហារធម្មពលឥឡូវចូលដល់អាហារស្ថ
ាបនាអាហាស្ថាបនាខមអឺអាហាស្ថាបនាទី2តោះអឺអាហាស្ថាបនាទី2ណាគេមុនដល់បងមុនអាហាស្ថាបនាខមអាហាហ្នឹងអាខមហ្នឹងកាពីអូកាពីអឺអាស្ថាបនាទី2តោះតោះតោះអឺ1សាច់គោសាច់ជ្រូកសាច់មាន់សុតសាច់ទាបង្គាត្រីមកក្រាមអឺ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 ឈប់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 មួយពីរឈប់មើលកុំរាប់ទៅពីរបាយលងោ4ហ៎ហើយ5ទៅមកអីផ្ទាំងទៅផ្ទាំងមើលផ្ទាំងមើលតាតខ្ញុំស្បត់ជូនស្បត់ជូនមកនឹងមកវិញទៅថៃដែរតាកាពីកាពីអាកាពី1 2 3 4 5តាគេមុនតាមួយមុនហ្នឹងញោមអ่ะស្ដាយសៀងអីពេញប៉ោះស្ដាយបាយអីអឺលប៉ុលស្ដាយដៃអឺម៉ែនេះអឺតាគេតាគេតាគេ1 3លងោលកបាហើយមានលកបាដែរអត់មានដូចទេលកបាអំពៅអីខុសហើយងាប់ខុសអឺមក1ចែកចែកដងអឺ1 2 3 4 ប៉ោមហ៎មានប៉ោមហ៎មិនរមិនរមិនរមិនស្ដាយ1អឺ3ចប់4 4មិនរមានមានមិនរ2ដងស្ដាយ4អឺអីគេអើយលហុងលហុងត្រាវលហុងលហុងហើយអីអត់មានទេទៅលហុងត្រាវ1 2អឺ3 4 2 5ហើយពូត1 2មានក្បត់ទេ4 5អស់មកអូយបើសុំទីណោស្វាយតិគួនអើយឯងដបែកដូច្នេះគណៈកម្មការគាត់សូមមេការបង្ហាញនៅចម្លើយតែជាក់លាក់ពិតប្រកបចំពោះមនុស្សម្នាក់និងសត្វម្នាក់ផងអូចាំបាត់អើយលើអត់ទុកជាហ៊ុនដៃសុំអញឲ្យនឹកផាំងហ្មងសំខាន់ញ៉ាលើខ្ញុំផាំងតែក្រុមនឹកផាំងអូយអូយកែបងងទុំឲ្យបាននេះអើយញ៉ៃមែនរូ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 ត្រូវច្រើនណាស់រូរូចាំបាត់អើយសានេះអូយនឹងបញ្ចុកអូនអត់ឃើញសោះរូរូតាឥឡូវនេះអាលទ្ធផលមកលទ្ធផលចេញមកឥឡូវហើយអ្នកដែលឆ្លើយបានត្រូវល្អជាងគេក្បោះក្បាយជាងគេគឺតេតជាអ្នកណាទៅណូហូរស៊ីដូវីណូអាហើយចាំមុំខុសច្រើនអើមុំនេះខ្វះច្រើនណាពេលនេះមនុស្សម្នាក់ចាញ់សាត់មកលេហើយអូយមុំរៀងទៅទេរៀងផាំងផាំងចឹងហីអាយជួយមើលចង់នឹងអាយជួយរបស់មនុស្សនឹងមានបច្ចុប្បន្នប្រហែល1000តើឥឡូវអាថាមពលមីមីធៀមកុកខ្លួនឯងទៅមើលដែរអន្ទងមានអន្ទងបាទអូអាសាបណាទេអូតើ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 សៅសិនអោអើប៊ីប៊ីកោហើយ1មី2 7 8ដំឡង4លពៅអត់មានទេអូលពៅលពៅមកក្រុមនេះទេចឹង4ណាអាលើត្រូវ4ណាហ្មងលបងយើងបងតាមធម្មតាបាទចាំមិនប្រេងឆាមិនឯងដល់2ដងវិញពីព្រោះតែមកមកមានប្រេងឆាចាំបងគេឆាបលែតែប្រេងអើប្រេងឆា2ដងតែយើងគ្រាប់តែ1ហ្នឹងអញ្ចឹងហ៎អើប្រេងឆា1ពត2ទឹកខ្មុំ3ទៅក
គុយទាវ4ទៅស្ករ5ហ្នឹងគេឡាមកឆ្នាំ1បាត់ឲ្យលើហ្នឹងក្រោមក្រោមក្រោមមានតទៀតអាហ្នឹងអាថាអំពលចូលដល់អាហាស្ថាបនាស្ថាបនាចាអាប៊ីប៊ីមុនបាទប៊ីប៊ីរកថាសាច់ជ្រូកជ្រូកទៅហ៎1សុតណា2បាទបង្គា3ណាំគាថៃបាក់4ល្ងចុង5ហីបោះគេ5ហើយងុំវិញចុងងុំទីណាអេក្រាញ់ខ្ញុំកាក់ច្រឡំនេះអឺសាច់គោ1អានេះគេត្រៃអីមែនទេអីគេណាទី2លោកក្រាញ់ខ្ញុំកាអានេះគេជួយមកគេមើលទី2ហ្នឹងមកអេមកមកទៅមកទៅអានថាមកចឹងទៅបងសុំថាមកចឹងទៅបាន2ដែរមកមកត្រៃអេអត់តែពីរងហីមុនមកសាច់គោអត់តែហើយមកត្រីហើយមិនក្រាមណាគេ4មែនតែ4គុណភាពហ្នឹងអាតែបាន4ដែរចុះខ្ញុំមិញមែនប៊ីប៊ីអាលើមិញ5អាមុនប៊ីប៊ី4បង5អាលើប៊ីប៊ី5បង4អូខេបាទគ្នាតែក្រាមក្រាមអាក្រាមនេះគឺជីវិតកាស៊ីសៃអត់ជាមកហើយយើងដឹងថាណាឈ្នះណាចាញ់នៅក្នុងលើអាទី5នេះលើអាបងប្អូនមើលប៊ីប៊ីណាអាហាកាពីសម្ដាយសៀងអូយរំធត់អូយខោតកោលឿនលឿននេះតកោអីគេអឺអីគេស្វាយអីមិនស្វាយអឺស្វាយចឹងអីអីមែនអត់ស្វាយមាន2អានេះមែនស្វាយទេនេះណាអីគេបាយអីស្វាយបាយអីស្វាយនេះក្រុមណែបាយណាបាយណាទៀតណែស្អីគេបាយទៅសេះសោះអត់ស្អាតផងគណៈកម្មការសេះសោះមើលអត់យល់អឺអីគេអត់ទេបាយជិះខោខោមកសេះបាយវិញមិនស្រីបាយណាគុកចោលទេលុបចោលទេអូលុបចោលមើលបងប្អូនទៅបាយខ្វះកន្លែងសណ្ដែកដីអំពៅអត់ទេអត់ចេះតែនិយាយទេនឹងហ្នឹងមែនដូងអីដូងនឹងហ្នឹងទៀតអើយណាដូងអើអត់ឃើញដូងទេមកឆ្ងល់ដូងទៅលើណែទេយល់ទេហាអូខ្ញុំជឿជាក់ថាទី3នឹងនិយាយត្រូវដែរអត់ទេស្វាយហ៎បងអូនបានស្វាយមួយណាបងត្រាវបងអូនត្រាវបងអូនត្រាវនៅលើទេត្រាវណាបងអូនបាទពោតណាបងអូនពោតនៅលើដែរចាំតែឈ្មោះថាបងអូនបានមួយយល់ទេបងអូនចុះប្រកាច់អីវាមិននៅលើត្រង់នេះណាបងយកមកបាទមួយខ្ញុំជឿចិត្តថាទី3ខ្ញុំខ្លាំងនេះអាតោះឥឡូវចាំមើលបងមុំវិញម្ដងណានេះមុំវិញហ៎ឈ្មោះធំហ៎ទី1គឺបែងបោះបងឃើញហ៎ត្រូវបោះមួយបងប៉ុណ្ណឹងឈ្នះបងអូនបាត់ហ៎លពៅបងណាលពៅណាបងនេះឃើញហ៎លពៅពីរអូអឺអីគេនេះផ្ទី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 ឯងចេះថាមកផ្ទីនេះអឺចុះខ្ញុំផ្លាស់បោះណាត្រូវទៀតផ្ទីនោះបងច្បាស់ទៀតបងថាគុណនឹង2ទេនេះផ្ទី2ដងទៀតឃើញហ៎ផ្ទីត្រូវទៀតអូខ្ញុំថាមួយទៀតនេះបោះមិនបាយទេបាសត្រូវមកខ្ញុំអោបាសទៅឲ្យ2ទៅលកបាសអូយខ្ញុំទៅកាត់យូរនេះនេះលកបាសដែរបាសបាសនេះសឹកបាសហ៎មើលមើលមើលនេះបោះបាសសបាសឃើញសេះដូចគ្នានេះទៅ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 អូយខ្ញុំបាត់2ដែរតែគណៈកម្មការសរសេរអាចយល់អោចេកញ៉េតែមានចេកទេណាបាសអមនុស្សហើយបងអូនមានមនុស្សហ៎ញ៉េមានចាំមកមុំលយមើលរហងអូអានេះគេនេះអានេះលុបចោល
ចាំបងមុំអាទី3នេះក៏បាន2 4 6 7អូអូចាញ់តែ5ទេទៅចាញ់តែ5ទេនិយាយពីតសោខ្លួនឯងអាហ្នឹងឯងវល់ទៀតខ្ញុំលើថាទៅខ្ញុំចាញ់តែ5ទេធម្មតាធម្មតាមនុស្សគេឲ្យឈ្នះចឹងចាឥឡូវយើងដឹងអំពីចំណុចខ្វះខាតរបស់យើងហើយគឺបានន័យថាយើងដឹងថាអាហ្នឹងគឺស្ទើររបស់ដែលយើងញ៉ាំរាល់ថ្ងៃទេតែខ្ញុំឆ្ងល់រឿងចេះខ្ញុំសេះបាស់ច្បាស់ផ្លឹកបាស់ច្បាស់កន្លែងមកចេញបាយសួរគណៈកម្មការអញ្ចឹងចង់និយាយថានៅក្នុងសប្តាហ៍នេះធ្វើបាត់តែយើងលេងហ្គេមហ្នឹងបានសប្បាយមែនប៉ុន្តែគោលបំណងរបស់យើងគឺចង់ឲ្យបងប្អូនបានដឹងថាស្គាល់ពីអាហារក្រុមអាហារក្រុមអាហារទាំង3ក្រុមតែមានអាហារធម្មពលអាហារស្ថាបនានិងអាហារកាពីចាហើយបងប្អូនចំណាប់អារម្មណ៍ថាបងប្អូនចំណាំថាចេះយើងចំណាំមិនទៅដែលយើងគិតថាវាធម្មពលធម្មតាកាលណាផ្ដោតថាធម្មពលដល់រាងកាយរបស់យើងគឺពាក្យច្រើនគឺអាហារហ្នឹងសម្បូរស្ករជាតិស្ករបងប្អូនចាប់អារម្មណ៍ថាដូចជាស្ករដូចជាកាពីដូចជានំបញ្ចុកគឺសិតតែជាប្រភេទអាហារដែលសម្បូរជាតិស្ករដូចជាអំពៅដូចជាទឹកខ្មុំអីហ្នឹងដូងដូចជាពោតផ្អែមចាហ្នឹងគឺលក្ខណៈថាផ្អែមផ្អែមដែលធ្វើឲ្យយើងមានធម្មពលអញ្ចឹងហើយទៅពេលអាហារស្ថាបនារាងកាយបើមិនជាបងប្អូនចង់លូតលាស់ល្អបានន័យថាយើងត្រូវតែញ៉ាំសាច់ជាតិសាច់អានេះតកតងទៅនឹងជាតិសាច់ជាតិល្ងជាតិសណ្តែកឯហ្នឹងគ្រាប់ធញ្ញជាតិអញ្ចឹងទៅអាហារស្ថាបនាចង់ឲ្យរាងកាយរឹងមាំគឺយើងត្រូវតែញ៉ាំសាច់ដូចជាសាច់គោសាច់ជ្រូកមាន់ទាត្រីក្តាមអីហ្នឹងហើយគ្រាប់ធញ្ញជាតិហ្នឹងគឺអាហារស្ថាបនាចំណែកដល់ពេលអាហារការពារគឺតកតងទៅនឹងបន្លែផ្លែឈើចាអញ្ចឹងបើសិនជាយើងចង់ការពាររាងកាយរបស់យើងឲ្យមានសុខភាពល្អយើងត្រូវតែញ៉ាំបន្លែផ្លែឈើបានច្រើនបើសិនជាយើងចង់ឲ្យរាងកាយរបស់យើងលូតលាស់ធំយើងត្រូវតែញ៉ាំប្រភេទសាច់បាទបើសិនយើងចង់ឲ្យរាងកាយរបស់យើងរឹងមាំមានធម៌ពលយើងត្រូវតែញ៉ាំប្រភេទពួកដែលមានជាតិស្ករនេះឯងចាចាអញ្ចឹងឃើញថាហ្គេមរបស់យើងបានបញ្ចប់ហើយហើយបងនឹងមករៀនភាសាអង់គ្លេសបងប្អូនតាក់ទងទៅនឹងក្រុមអាហារធម៌ពលចាដែលយើងនឹងរៀនចំនួន4ពាក្យទី1គឺពាក្យថាអង្ករជាភាសាអង់គ្លេសគឺ rice spell r i c e riceP គឺដូងជាភាសាអង់គ្លេសគឺ coconut spell c o c o n u t coconut ត្រូវតែដកអើនៅតែខាងស្ដាំទី3គឺពោតភាសាអង់គ្លេសគឺ corn spell c o r n cornទី4គឺនំប៉័ងជាភាសាអង់គ្លេសគឺ bread spell b r e a d bread បាទអរគុណបងមុំសម្រាប់វគ្គទី3នេះគឺបងមុំបានបង្រៀនជាភាសាខ្មែរចំនួន3ពាក្យនិង4ពាក្យនិងភាសាអង់គ្លេសចំនួន4ពាក្យហើយកម្មវិធីរបស់យើងក៏បានមកដល់ទីបញ្ចប់ផងដែរតែមុននឹងចប់ក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភកម្មវិធីដែលមានដូចជាចាសាលារៀនសមត្ថភូមិបាទដល់ហាងលក់សម្ភារៈ Toys and Me ដល់លោកអង្ញាជាទីឡាយដែលជាអគ្គនាយក NTC Group បាទចប់ហើយចប់ហើយហើយក៏សូមអរគុណដល់ទស្សនិកជនដែលតែងតែតាមដានទស្សនាកម្មវិធីរបស់យើងក៏សូមអរគុណដល់បងប្អូនដែលតែងតែជា Fan ដ៏ល្អរបស់យើងទាំង2នាក់ចាហើយសង្ឃឹមថាការខិតខំប្រឹងប្រែងរបស់ពួកបងតាពីរនាក់នឹងធ្វើអូនខ្លាយជាជឿក្មេងល្អពលរដ្ឋល្អទៅថ្ងៃអនាគត
បាទកម្មវិធីក៏ល្អឬក៏ God Kids Soul Mount Kai គ្រប់លាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលាបងបាយបាយ